แคมโบเดียน้องบับจูนไตมุกเตาแคมโบเดียเบียเฟิร์กเอ็กซ์เพรสประตูไปจีนในขนมเวียนักเอานี่คือจีเวียได้โคชแต่งอ้อปิดปากขนมกาชิร์เร่ก้นกลมระบบปุกกดอย่างนักใดปนตาเอาไว้เดี๋ยวปุกกดช่องเคยบ่มพอดนู้คือการบังไฮสมัติพิบดอลล์อันกจ่อระบบก้นกลมในมวยในมวยในขนมเป็นนี้ลงแน่หนึ่งบานเคยการบังไฮสมัติพิบเชียงระบบไปคะแนนดิชนามถัดในขนมทิมกัญญาบรูตีนเชียร์ The Vice Contestant ซอกสุราวิตาเมื่อแวะน่าสบายจัดจริงๆแวะแรงแวะแรงรวมชื่อจับมือเวทเดอะบลายดิชันกดบานเฟอร์ไอคิมปิ้งจัดกดอย่างคลั่งหอยปรังไพรดันดำยกกดหมกทั่วจีกอนกลมระบักขยำเอ๊ะกูเซ็งน้ำสิเก๊ะเสียสไลด์ก็พาเอาโชว์ใบเนี้ยมากกว่าใบแบบนี้โชว์เจ๊มาโชว์อย่างง่ายง่ายจริงเนาะมองกันเนี่ยมันทะเลกอดชื่อหอยเวทเดอะบัตทอลกดรถแต่ทั่วไอคิมปิ้งจัดกดคลั่งมันแทนเตียนวิตาขยำตัวบานอ่างแก้วละอ้อชีบันต่อบันตอบหายนี่เชียวไว้เดี๋ยวนี้ขยำจังบานให้สำหรับบ้านจำเรียนในนิ่งขยมจริงในขนมเวียนนกออดนี่ก็มีจำนองเชิงแท้เอาไอโอนกับบอดบอมเด็กเตอร์ได้เชี่ยวสำเนียงดามระบบบองสไลด์ยุทธรถถ่าขยมต้องมันในใหญ่จานเตะปลุกเอาไว้เด็กกดบานเฟื่องเด็กไปหัดซ้อมคือกดบานเฟื่องขยมเป็นจัดบัตรไทย yeah good ย่อสำเร็จมาคลังจริงหนึ่งแต่ซับซับเวียเตอร์เจอกิพังสตับเว้ยยิ่งเฉียงสติลไอเกนยังไงนั่งไงปนัดเหมือนกอปนนั้นตัวตัวยอบ้านนั่งไงขยมสังคมท่ากอดรถแต่เธอบ้านยังละอ๋อหายกอดนั่งอายกชนะใบดงระบอกขยมบันโตเตวะไลโชนี่ขยมจังบันซาตกเนอไว้ได้ละอ๋อบัมพอดสำหรับกาบลองประเจมวยนี่นี่จีไปคันดิชนะ the bestสกสราวิตาI'm sorry.
ត់ចិត្តបងទេបាបស្នោះឡើងបងស្ទើរលេបទៅហើយអស់កំពស់នៅអើយអស់មិនទុំចិត្តអូនផងណាតើអើយអូនក៏បត់ចិត្តបងមិនទេបានងពើប្រកោជុំបងហើយបើសិនជាអូនមានមកណោះមកត្រាត្រាសូមអស់ព្រះធម៌នេះស្រោមអត់ចោលតើអើយអូនក៏បត់ចិត្តបងមិនទេបើបើស្រឡាញ់បងស្ទើរលេបទៅហើយអូនកំពុងស្នេហ៍អើយអូនទទួលចិត្តអូនផងណាអូនកំពុងស្នេហ៍អើយអូនទទួលចិត្តអូនផងបាទស្អាតហើយសលេងព្រោះចឹងអាណិតដាក់ទៀនស្នែស្មោះអត់បងប្អូនអាណិតអត់ហើយបាទអាណិតវិតាហូមួយវ៉ាអរគុណច្រើនវិតាណាថ្ងៃនេះស្រស់ស្អាតមែនទែនទាំងសំឡេងបើក៏ពីរោះបាទហើយធ្វើបានល្អធ្វើបងប្អូនយើងគឺពេញចិត្តយ៉ាងខ្លាំងនៅក្នុងស្ទូឌីយោរបស់ហងមាសអារម្មណ៍យ៉ាងម៉េចដែរវិតាចាសម្រាប់ខ្ញុំមានអារម្មណ៍ថារំភើបហើយក៏អរផងភ័យផងបាទអឺហើយក៏សប្បាយចិត្តមែនទែនដោយសារមានបងបងទាំងអស់គ្នាគាំទ្រអរគុណអរគុណអរគុណឥឡូវយើងចង់ស្ដាប់ការយល់ឃើញពីខូចច្បាស់យើងវិញម្ដងចាសូមផ្ដាំពីខូចច្បាស់យរិតសម្រាប់ថ្ងៃនេះគឺវិតាពិតជាពិសេសខ្លាំងមែនទែនបងមិនចម្លែកចិត្តទេដែលបេក្ខនារីម្នាក់នេះអាចបន្តទៅកាន់វគ្គឡាយសូបានដោយជោគជ័យព្រោះទស្សនិកជនក៏គិតដូចបងដែរអរគុណបងវ៉ាវអរគុណដល់ខូចលោកបៃរិនបាទជាបន្តទៀតសូមការយកឃើញពីខូចសុវណ្ណរាជមកបាត់នេះស្រួលស្ដាប់តែពិបាកច្រៀងតែវិតាគឺបដែតខ្លួនទៅតាមបទច្រៀងមកបាត់ហ្នឹងធ្វើឲ្យអ្នកស្ដាប់សម្ដីតបងក៏បងលងជាមួយនឹងកាយវិការស្ដាប់លងនឹងសំឡេងលងនៅឲ្យគ្រប់បែបយ៉ាងទាំងអស់តែវិតាបានបង្ហាញនៅលើឆាកមួយនេះបើសិនជាអសុនកញ្ញាអត់យកទៅវគ្គ live show ទេខ្ញុំប្លុក Facebook អសុនកញ្ញាចោលហើយអូការសរសើរច្រើនហើយពីខូចពីររូបចាអត់ដឹងថាខូចសុភាននៅសល់ពាក្យពេចសរសើរទៀតឬក៏អត់ទេសមត្ថភាពនេះបើសិនជាអត់ទៅដល់ live show TikTok ខ្ញុំប្លុកចោលវ៉ាវ៉ាវ៉ាវតែខ្ញុំអត់បានគម្រាមកញ្ញាទេនិយាយការពិតអត់បានគម្រាមទេអូល្អមួយខ្ញុំអូអញ្ចឹងហ៎តើគម្រាមដែរហ៎ខ្ញុំ slot ជាងគេបើសិនជាកញ្ញាអត់ឲ្យវិតាទៅបងដកអីគាត់ចេញវ៉ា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 វធូនធូនណាធូនធូនណាអកូនចាឥឡូវស្រាប់ពេលពាក្យគម្រាមជាច្រើនពីសំណាក់ខូចទាំងបីដែលនៅក្បែរខ្លួនខូចកញ្ញាខូចកញ្ញាក្នុងពេលនេះមានអារម្មណ៍យ៉ាងណាដែរចាអត់ច្បាស់ដោយសារវត្តមានវីតាធ្វើឲ្យគេហៅថាមិត្តរួមការងារស្លាប់រស់រាប់ឆ្នាំចាហ៊ានប្រើពាក្យសម្ដីគម្រាមសាហាវមែនតើចាអញ្ចឹងបានន័យថាអត្តពលវីតាមិនធម្មតាតែ10ឆ្នាំហ្នឹងណាគឺជាជិត20ឆ្នាំហើយគឺជាបៃខានារីមួយរូបខ្ញុំហ៊ាននិយាយបានថារើពេលដែលប្អូនច្រៀងគឺប្អូនមិនដែលធ្វើឲ្យទស្សនិកជនឬមួយក៏បងនិយាយបងជាទស្សនិកជនពិបាកនៅក្នុងការងាកឆ្វេងងាកស្ដាំឬក៏ទៅគិតទៅធ្វើអ្វីផ្សេងគឺបដោតអារម្មណ៍ទៅកាន់ប្អូនរាល់ពាក្យពេចន៍ដែលប្អូនច្រៀងចង់ដឹងថាប្អូនមានអ្វីប្លែកមានអ្វីដែលក្នុងការកែប្រែនៅក្នុងពីមួយវគ្គទៅមួយវគ្គមួយឃ្លាទៅមួយឃ្លាការច្រៀងមិនឲ្យឃ្លានីមួយនីមួយដដែលវាជារឿងល្អបំផុតសម្រាប់អ្នកចម្រៀងគ្រប់គ្នាប៉ុន្តែមិនមែនអ្នកចម្រៀងគ្រប់គ្នាចេះតែអាចធ្វើបាននោះឡើយតែនេះគឺជាបេក្ខជនមួយរូបជាក្មេងស្រីធម្មតាម្នាក់ប៉ុន្តែប្អូនពិតជាមានអំណាចនៅក្នុងការបង្កើតអ្វីថ្មីសម្រាប់ខ្លួនឯងហើយវិតាគឺជាបេក្ខនារីម្នាក់មិនដែលធ្វើឲ្យខ្ញុំនឿយហត់បើគិតពីការហ្វឹកហាត់គេហាត់1ម៉ោងម្នាក់បើវិតាហាត់15នាទីឯងចាឥឡូវបងប្អូនគិតមើលពេលវេលាដែលគាត់ជួយសេវកម្មវិធីក៏ដូចជាគាត់ជួយសេវខូចច្រើនកម្រិតណាហើយអ្វីដែលខ្ញុំសប្បាយចិត្តមួយទៀត
คือថ្ងៃនេះวิตาទទួលបាននៅសំឡេងគ្រប់ត្រពីអ្នកគ្រប់ត្រយកដល់ច្រើននៅក្នុងស្ទូឌីយោផងដែរអញ្ចឹងខ្ញុំជឿកម្លាំងចិត្តរបស់អ្នកគ្រប់ត្រគឺអាចធ្វើឲ្យយើងស្រក់ទឹកភ្នែកពេលខ្លះពួកគាត់ហូរជាកម្លាំងចិត្តប៉ុន្តែវាបានឈួលអារម្មណ៍របស់យើងធ្វើឲ្យយើងស្រក់ទឹកភ្នែកពីព្រោះថានេះជាកម្លាំងដ៏អស្ចារ្យខ្ញុំមិនដឹងថាយ៉ាងម៉េចអ្នកចម្រៀងអ្នកសិល្បៈគឺដូចជាទូរស័ព្ទពេលដែលអស់ថ្មតែនៅពេលណាសំឡេងហូររបស់អ្នកគ្រប់ត្រប្រៀបដូចជាការឆាច់ឲ្យយើងពេញតែម្ដង 100% ក្នុងរយៈពេលដ៏ខ្លីអញ្ចឹងបងជឿថាសមត្ថភាពរបស់វីតានឹងស្ថិតនៅក្នុងបេះដូងរបស់អ្នកគ្រប់ត្រគ្រប់គ្នាពួកគាត់នឹងកាន់តែស្វែងយល់ពីកម្រិតនៃការច្រៀងដ៏ល្អរបស់វីតាផ្ញើវីតាទៅក្នុងបេះដូងរបស់អ្នកគ្រប់ត្រទាំងអស់គ្នាជូនពរវីតាទទួលបានភាពជោគជ័យក្នុងយប់នេះចា៎អរគុណអរគុណច្រើនវីតាអបអរសាទរនៅពេលដែលទទួលបានការសរសើរពីខូចរបស់យើងទាំង4ប៉ុន្តែកុំតាន់ប្រឡែងណាចា៎ពីព្រោះថាយើងអត់តាន់ដឹងលទ្ធផលនៅឡើយទេបងជូនពរឲ្យវីតាទទួលបានលទ្ធផលល្អតាមដែលខ្លួនឯងចង់បានអរគុណច្រើនជួយពោសម្រាប់អូវីតាអាចសម្រាប់បានបើសិនជួយចានៅពេលនេះខ្ញុំមានអារម្មណ៍ថាធូរស្រាលមែនតើនៅពេលដែលបញ្ចេញសមត្ថភាពហើយហើយក៏មានអារម្មណ៍ថាភ័យផងអផងដែរអត់ដឹងថាម៉េចទេប៉ុន្តែនេះខ្ញុំសង្ឃឹមថានឹងទទួលបានលទ្ធផលល្អ Voice Cambodia រដូវកាលទី3